ជាអត្ថបទបកប្រែរបស់យើងអញ្ចឹងយើងអានម្ដងទៀតហើយយើងធ្វើការបកប្រែបាទ Hi nice to meet you បាទដល់ថាសួស្ដីរីករាយដែលបានជួបអ្នក Nice to meet you ប្រែថារីករាយដែលបានជួបអ្នក My name is John Smith តែឈ្មោះរបស់ខ្ញុំគឺ John Smith I am 19ដែលខ្ញុំមានអាយុ19ឆ្នាំ and a student in college ហើយខ្ញុំគឺជាសិស្សរៀននៅគឺជានិស្សិតម្នាក់នៅមហាវិទ្យាល័យ college យើងប្រែថាមហាវិទ្យាល័យ I go to college in New York ថាខ្ញុំទៅសិក្សាមហាវិទ្យាល័យនៅក្នុងទីក្រុង New York My favorite course are geometry French and history ថាមុខវិជ្ជាដែលខ្ញុំពេញចិត្តជាងគេនោះគឺមុខវិជ្ជាទូរនីមាត្រភាសាបារាំងហើយនិងប្រវត្តិសាស្ត្រ English is my hardest course ថាភាសាអង់គ្លេសគឺជាមុខវិជ្ជាដែលលំបាកបំផុតបាទ hardest គឺលំបាកបាទជាមុខវិជ្ជាដែលពិបាកបំផុតសម្រាប់ខ្ញុំ My professor are very friendly and smart ថា professor យើងប្រែថាសាស្ត្រាចារ្យបាទសាស្ត្រាចារ្យរបស់ខ្ញុំគឺរស់រាយរាក់ទាក់ហើយគាត់ឆ្លាតវៃវៃ It my second year in college now វានឹងគឺជាឆ្នាំទី2បាទតែវាជាឆ្នាំទី2របស់ខ្ញុំបាទវាគឺជាឆ្នាំទី2របស់ខ្ញុំនៅក្នុងមហាវិទ្យាល័យឥឡូវវានឹងបានន័យថាឥឡូវហ្នឹងខ្ញុំរៀននៅឆ្នាំទី2បាទនៅក្នុងមហាវិទ្យាល័យហ្នឹងបាទ I love it ខ្ញុំស្រឡាញ់វាណាស់បាទខ្ញុំស្រឡាញ់វាណាស់ចឹងបានគាត់ស្រឡាញ់មហាវិទ្យាល័យដែលគាត់រៀនអូខេយើងបន្តទៀត I live in a big house only Irving Street ដែលខ្ញុំរស់នៅក្នុងផ្ទះធំមួយនៅលើដងផ្លូវ Irving បាទចឹងគាត់រស់នៅផ្ទះធំមួយនៅលើដងផ្លូវ Irving It's near the college campus ដែលវានៅជិតមហាវិទ្យាល័យនៅជិតបរិវេណមហាវិទ្យាល័យ I see the house with 3 other students ដែលខ្ញុំបានចែកចម្លែកផ្ទះជាមួយនឹងសិស្ស3នាក់គាត់ថាផ្ទះដែលគាត់រស់នៅហ្នឹងគឺ3នាក់បាទផ្ទះដែលគាត់រស់នៅគាត់មានគ្នា3នាក់ជានាម Bill Tony and Paul ពួកគេមានឈ្មោះ Bill Tony ហើយនិង Paul បាទ We help each other with homework យ៉ាពួកយើងជួយគ្នាធ្វើកិច្ចការផ្ទះ On the weekend we play football together តែនៅចុងសប្តាហ៍ពួកយើងនឹងលេងបាល់ជាមួយគ្នាបាទអញ្ចឹងយើងបន្តទៅទៀតគឺ I have a younger brother តែខ្ញុំមានប្អូនប្រុសម្នាក់ He just started high school តែគាត់ចាប់ផ្ដើមរៀននៅថ្នាក់វិទ្យាល័យបាទយើងគាត់ចាប់ផ្ដើមរៀនថ្នាក់វិទ្យាល័យ He is 14 He is 14គាត់មានអាយុ14ឆ្នាំ and live with my parents ហើយគាត់រស់នៅជាមួយនឹងគ្រួសាររបស់ខ្ញុំ They live on Mulberry Street in the Boston ថាពួកគាត់រស់នៅលើដងផ្លូវ Mulberry ក្នុងទីក្រុង Boston Sometimes they visit me in New York ពេលខ្លះពួកគាត់បានមកលេងខ្ញុំនៅទីក្រុង New York I am happy when they visit ខ្ញុំរីករាយណាស់នៅពេលដែលពួកគាត់នឹងមកលេងខ្ញុំ My mom always bring me sweet and the candy when they come ថាម៉ាក់របស់ខ្ញុំតែងតែយកបង្អែមតែងតែយកបង្អែមនិងស្ករឲ្យខ្ញុំបាទអញ្ចឹងគាត់តែងតែយកស្ករនៅពេលដែលគាត់មកលេងពួកគេម្ដង I really miss them too ខ្ញុំពិតជានឹកពួកគេណាស់ឬក៏ពួកគាត់ណាស់អញ្ចឹងវីដេអូនេះវិល